អ៊ីតាលីចុះកងត្រាយោធាតម្លៃ 71,000 លានដុល្លារដើម្បីធ្វើទំនើបកម្មរថក្រោះ Ariete កងត្រាមួយដែលមានតម្លៃរហូតដល់928លានដុល្លារអាមេរិកត្រូវបានរដ្ឋាភិបាលអ៊ីតាលីចុះហត្ថលេខាដើម្បីអាចធ្វើទំនើបកម្មរថក្រោះជួរមុខរបស់ខ្លួនដែលមានអាយុកាលចំណាស់ទៅហើយប្រភេទ Ariete រថក្រោះដែលស្ថិតនៅក្នុងកងត្រាជួសជុលនិងធ្វើទំនើបកម្មនោះមានសរុបចំនួន90គ្រឿងដែលក្នុងនោះមាន35គ្រឿងទៀតស្ថិតនៅក្នុងលក្ខខណ្ឌបម្រុងដើម្បីបន្ថែមពីលើកងត្រាក្រុមហ៊ុនទទួលបន្ទុកធ្វើកិច្ចការទំនើបកម្មនោះមានឈ្មោះថា CIO ដែលជាក្រុមហ៊ុនសហការនិងចូលរួមរវាងក្រុមហ៊ុនក្នុងស្រុក Iveco និងក្រុមហ៊ុន Otto Melara គួរឲ្យដឹងដែរថាប្រទេសអ៊ីតាលីបច្ចុប្បន្នមានរថក្រោះប្រភេទ Ariete ចំនួន200គ្រឿងនៅក្នុងស្តុកប៉ុន្តែរថក្រោះដែលអាចប្រតិបត្តិការបានមានចំនួនតែ50គ្រឿងប៉ុណ្ណោះកាលពីខែមុនមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិអ៊ីតាលីបានប្រកាសថាប្រទេសចាំបាច់ត្រូវការរថក្រោះថ្មីៗចំនួន250គ្រឿងបន្ថែមទៀតដើម្បីអាចបំពេញតម្រូវការរបស់អង្គការ NATO ក្នុងនាមជាសមាជិកតាមផែនការរដ្ឋាភិបាលទីក្រុងរ៉ូមអាចនឹងធ្វើទំនើបកម្មរថក្រោះក្នុងស្រុក Ariete នេះឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបាននឹងរៀបចំបញ្ជាទិញរថក្រោះ Leopard 2 AH ថ្មីៗបន្ថែមចំនួន133គ្រឿងទៀតពីក្រុមហ៊ុនអាល្លឺម៉ង់ KMW